ខ្ញុំបាទសូមអនុញ្ញាតគ្រប់និងជម្រាបសួរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយទូរទស្សន៍អនឡាញកើចបោចទីក្រុមនិងជទីមេត្រីនៅថ្ងៃនេះទូរទស្សន៍អនឡាញកើចបោបានរៀបចំកិច្ចសម្ភាសជាមួយនឹងប្រធានលេខាប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពតជុំវិញព្រឹត្តិការណ៍ថ្ងៃដំបូងនៃការចូលបញ្ជីគណៈបកនយោបាយឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុមបុគ្គលនៃខេត្តកំពតទស្សនិកជនជាទីគោរពដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមជួបជាមួយនឹងលោកតែចិនរិទ្ធលោកគឺជាប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពតបាទសូមជម្រាបសួរលោកបាទសូមជម្រាបសួរបាទដោយបាន ដោយលោកបានជម្រាបរួចមកហើយថាតាមប្រតិទិនការងាររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដំណើរការនៃការចុះបញ្ជីគណៈបកនយោបាយឈើឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈើឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុមបុគ្គលគឺប្រព្រឹត្តទៅរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី6ដល់ថ្ងៃទី10ខែឧសភាឆ្នាំ2026បាទហើយថ្ងៃនេះគឺជាថ្ងៃដំបូងនៃដំណើរការនេះចង់ជម្រាបសួរលោកថាតើរហូតមកទល់ពេលនេះមានគណៈបកនយ
បាទសូមអរគុណចំពោះការលើកឡើងសំណួររបស់បងប្រុសក្នុងនាមគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពតខ្ញុំបាទសូមរាយការណ៍ជូនអំពីលទ្ធផលនៃការចុះបញ្ជីគណៈបញ្ញោបាយដែលប្រព្រឹត្តទៅពីថ្ងៃទី6នេះសូមជម្រាបជូនដែរថានៅថ្ងៃទី6ដែលយើងចាប់ផ្ដើមដំបូងនៃការទទួលពាក្យដើម្បីយកមកពិនិត្យពាក្យរបស់គណៈបញ្ញោបាយគឺថាយើងមកទល់ម៉ោងនេះគឺព្រឹកមិញថ្ងៃទី6នេះម៉ោង9កន្លះគណៈបព្វជិជនបានយកពាក្យយកមកដាក់នៅកន្លែងគណៈកម្មការរៀបចំការបោះឆ្នោតខេត្តយើងហើយក្នុងនោះទៀតក៏មានគណៈបព្វទីទៀតដែលទើបតែមកសុំឯកសារសម្រាប់យកទៅបំពេញដែរគឺគណៈបព្វហ៊ុនស៊ុនពេជ្រហើយនិងគណៈបព្វយុវជនខ្មែរសូមជម្រាបជូនដែរថាបន្ទាប់ពីទទួលគម្រោង1008របស់គណៈបព្វជិជនគណៈកម្មការរៀបចំការបោះឆ្នោតយើងកំពុងតែពិនិត្យមើលសំណុំឯកសារក្នុង1008ហ្នឹងតើគាត់បញ្ជូនមកនោះមានការត្រឹមត្រូវអត់ប៉ុន្តែមកដល់ម៉ោងនេះយើងឃើញថាមានការខ្វះខាតរបស់គណៈបព្វជិជនគឺនៅក្នុងចំណោមបេក្ខជន13អ្នកពេញសិទ្ធិនិង15បំរុងនេះគឺមានបេក្ខជនម្នាក់គឺថាខ្វះលិខិតបញ្ជាក់របស់ក្រុមប្រសាគុំសង្កាត់អញ្ចឹងយើងបានជូនដំណឹងទៅគាត់វិញដែរឲ្យដើម្បីឲ្យគាត់បំពេញបន្ថែមយើងមិនទាន់បាននេះទេនៅពេលដែលឯកសារគ្រប់គ្រាន់ហើយយើងនឹងចេញលិខិតមួយគឺទទួលជាផ្លូវការរបស់គណៈបណ្ឌិតបាយបាទកន្លែងនេះចង់ឲ្យលោកជួយបញ្ជាក់បន្តិចថាតើនៅពេលដែលលោកទទួលបានលិខិតនឹងហើយឃើញផ្ទៀងផ្ទាត់ទៅថាខ្វះឯកសារមួយចំនួនថាតើខាងគណៈកម្មការរៀបចំការបោះឆ្នោតខេត្តនឹងធ្វើការងារយ៉ាងវិច្ឆិកាជាមួយនឹងគណៈបណ្ឌិតនយោបាយបាទនៅពេលដែលយើងទទួលបានចំនួន1008របស់គណៈបណ្ឌិតនយោបាយយើងមកពិនិត្យហើយគឺយើងពិនិត្យផ្ទៀងផ្ទាត់ទម្រង់នីមួយៗនៅពេលដែលយើងពិនិត្យឃើញថាមានការខ្វះខាតយើងនឹងចេញសេចក្តីមួយយើងនឹងចេញសេចក្តីសម្រេចមួយដើម្បីបញ្ជូនទៅគណៈបញ្ញោបាយនឹងបញ្ជាក់ប្រាប់គាត់ថាចំណុចខ្វះខាតដែលគាត់ខ្វះខាតដើម្បីបំពេញទម្រង់នៅបំពេញនឹងចំណុចខ្វះខាតនោះក្នុងករណីដែលគាត់បំពេញនឹងចំណុចខ្វះខាតនោះបានគ្រប់សពគ្រប់អស់ហើយយើងនឹងចេញលិខិតមួយទៀតគឺលិខិតទទួលស្គាល់ពីផ្លូវការដែលយើងមានចេញលិខិតអនុទទួលស្គាល់ពីផ្លូវការរបស់គណៈកម្មការចុងកັບខ្ញុំបាទបាទត្រង់ចំណុចនេះចង់ឲ្យលោកជួយបញ្ជាក់បន្ថែមទៀតថាតើចំណុចខ្វះខាតណាខ្លះដែលណាខ្លះដែលយើងពិនិត្យទៅឃើញថាមានភាពខ្វះខាតនោះបាទចំណុចខ្វះខាតខ្ញុំសូមជម្រាបជូនតាមក្នុងគម្រោង1008នេះគឺយើងមានតម្រងច្រើនដែលយើងត្រូវពិនិត្យតាំងពីអាយុលក្ខយារួមគឺលក្ខខណ្ឌនៃការជួចមួយរបស់ក្រុមប្រជាក្រុមបូកូនឹងរបស់គណៈបញ្ញវាយនេះមួយមួយនៅពេលដែលយើងពិនិត្យទៀងទាត់ម្ដងមួយហើយតាំងពីអាស័យដ្ឋានរបស់គណៈបញ្ញវាយគណៈបកធំនិងគណៈបកតាមស្រុកតាមអីគឺធ្វើបាននៃថាយើងនិតទៀងទាត់ម្ដងមួយក្នុង10ចំណុចនឹងហើយនៅពេលដែលគ្រប់គ្រាន់ហើយបាទឬក៏ខ្វះខាតក្នុងចំណុចណាមួយគឺយើងមិនចេញស្ដីសម្រាប់មួយដើម្បីបញ្ជូនទៅគណៈបញ្ញវាយវិញថាគាត់ខ្វះខាតហើយបើសិនជាគ្រប់គ្រាន់យើងនឹងចេញស្ដីសម្រាប់មួយទទួលស្គាល់ពីផ្លូវការនៃវិធីចុះវិជាគណៈបករបស់គណៈបកបាទជាចុងក្រោយនេះថាតើលោកមានអ្វីជាសារទៅកាន់គណៈបកនយោបាយដែលមានបំណងចូលរួមប្រគួតប្រជែងនៅក្នុងការបោះឆ្នោតនេះបាទក្នុងនាមអាជ្ញាធរបោះឆ្នោតខេត្តកំពតខ្ញុំបានសូមអំពាវនាវជាពូគណៈបកនយោបាយទាំងអស់
ទស្សនិកជនជាទីគោរពកិច្ចសម្ភាររបស់យើងនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងសហការីផ្សាយសូមអរគុណសូមជម្រាបលា